បង់មួយខែ160000ទៅ200,000រៀលឡើងទៅបងប្អូននឹងបាន promotion free លុយ100 free ទូរស័ព្ទដៃបងប្អូន160000រៀលឡើងទៅនេះបងប្អូនអាចបង់បានជាមួយនឹងអាសង់មួយទឹក15 16 17 OK បាទរំលោះម៉ូតូមួយទឹកតម្លៃ1000ស្ដើងនេះឡើងទៅអត់ត្រូវការលុយកក់អត់ត្រូវការអ្នកធានាទេបងប្អូនបាទហើយឯកសារបង់រំលោះមានបងប្អូនតាក់សញ្ញាបត្រមួយសៀវភៅគ្រួសារពីរបញ្ជាឯកសារដែលបងប្អូនបង់នេះគឺយកតាម chat បាទតម្លាក់ឯកសារតម្លាក់លេខតាម chat 16 20ម៉ឺនរៀលបងប្អូនអត់ឆ្លាញ់សេរីទៀបពេកបងប្អូនអាចរើស19 20 21មួយខែបង់ចាប់ពី24ទៅ28ម៉ឺនរៀលនេះ22មួយខែបង់ចាប់ពី30ម៉ឺនរៀលឡើងទៅបងប្អូនមើល23 24 25 26ទៅទៅចេញស្អាតស្អាតបងប្អូនមួយខែបង់ចាប់ពី30ម៉ឺនរៀលទៅចន្លោះ30បាទ4ម៉ឺនរៀលឡើងទៅអញ្ចឹងបងប្អូន promotion បង់ជាលុយខ្មែរនេះបាទអ្នកធ្វើការចូលទៅចូលធ្វើការកន្លះខែមួយខែអាចបង់រំលោះបានហើយយើងក៏មាន promotion ថ្មីដែរបងប្អូនតម្លាក់ឯកសារចូល chat ឥឡូវយើងមានថែមធុងបាសបាទទូទឹកកកយកអាសង់26ថ្មីខ្លាញ់គោបានផ្លាកលេខបានកាគ្រីឈ្មោះបងប្អូនផ្ទាល់ហើយបងប្អូន promotion យើងដែលថែមនេះគឺជា promotion ដែលថែមនៅក្នុងឆ្នាំថ្មីនៅឆ្នាំ2026នេះផ្ទាល់នេះតែម្ដងហើយយើងមាន promotion ដាក់ឯកសារ VIP មួយទៀតបងប្អូនដែលធ្វើការបើកលុយតាមធនាគាររោងចក្រក្រុមហ៊ុនឬក៏មន្ត្រីរាជការអាចបង់រំលោះបាន25ខេត្តក្រុងតែម្ដងមួយហាងរត់ចន្ទហេងអញ្ចឹងបងប្អូនបើអត់ស្លាអសង្ឃយើងមានវែវមានស្មាស់អញ្ចឹងទៅបាទអញ្ចឹងបងប្អូនដែលរស់នៅតាមខេត្តដាក់ពាក្យជាប់តម្រូវឲ្យបងប្អូនអតិថិជនទាំងអស់គ្នាមកយកម៉ូតូនៅភ្នំពេញហាងយើងនៅរត់រត់ចន្ទហេងសាខានៅចោមចៅអញ្ចឹងបងប្អូនចង់បង់រំលោះកុំភ្លេចរត់ចន្ទហេងសូមអរគុណ។